ខ្ញុំឈ្មោះភិរុមចារាមកពី CEO Master Club ហើយខ្ញុំឃើញ CEO Master Club រៀបចំកម្មវិធីបោចាក់ឈាមខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែននេះជាលើកទី2ដែលខ្ញុំបានបោចាក់ឈាមលើកទី1ខ្ញុំបោចាក់ប្រហែលជា2ឆ្នាំមុនខ្ញុំបានបោចាក់ឈាមប៉ុន្តែលើកនេះជាលើកទី2ហើយខ្ញុំសប្បាយចិត្តដែលយើងមកលក្ខណៈជាក្រុមហើយខ្ញុំឃើញថាការបោចាក់ឈាមពិតជាបានជួយដល់សង្គមច្រើនជាពិសេសខ្ញុំឃើញថាកុមារហ្នឹងគាត់ខ្វះខាតឈាមអញ្ចឹងការបោចាក់ឈាមពិតជាអាចជួយបំពេញដល់កុមារដែលគាត់ខ្វះខាតឈាមហើយម្យ៉ាងវិញទៀតការបោចាក់ឈាមនេះខ្ញុំឃើញរៀបការបោចាក់ឈាមនេះយូរទៅ3ខែយើងត្រូវដោះឡើងវិញអញ្ចឹងដូចជាការដោះឈាមដងឈាមឡើងវិញហើយនឹងការដោះកោសិកាថ្មីឡើងវិញហើយធ្វើឲ្យខ្ញុំពេលបោចាក់ឈាមមានអារម្មណ៍សប្បាយចិត្តមែនទេពេលឃើញបងប្អូនអស់គ្នាបោចាក់ឈាមជាពិសេសប្រជាជនខ្មែរចាប់ដើមចេះបោចាក់ឈាមដើម្បីជួយដល់សង្គមយើងមិនចាំបាច់ដល់សង្គមខាងណាគេជួយតែបែបប្រជាជនកម្ពុជាយើងក៏អាចជួយសង្គមយើងបានដែរបាទសូមអរគុណមកតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ